អ្នកធ្លាប់នៅស្រុកនៅខ្សែផាយជិតធ្លាប់បាញ់ថ្នាំតំណាំបាត់ខពូយដោយកាមុនយើងស្ពីធុងបាញ់តែឥឡូវបច្ចេកវិទ្យារីចម្រើនទៅរីចម្រើនទៅការងារទាំងអស់ហ្នឹងគេប្រើដ្រូនឡើងដោយថ្មីថ្មីនេះដែរ DJI ក៏ទៅតែបញ្ចេញសេរីដ្រូនកសិកម្មថ្មីមួយទៀតគឺ DJI Aircraft T20 ដែលមានសមត្ថភាពបាញ់បានរហូតដល់12ហិកតាប្រើទៅតែ1ម៉ោងប៉ុណ្ណោះសួស្តីដល់អ្នកគ្នាវត្តត្រឡប់មកជួបខ្ញុំបាទសក្តាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធី Aircraft T20 ទៅបញ្ចេញនៅចុងឆ្នាំ2020អាចនិយាយថាជាដ្រូនបន្តសេរី២ Aircraft T16 ដែលបញ្ចេញនៅតាំងពីដើមឆ្នាំ2020មកម្លេះរូបរាងរបស់វាមើលពីគេយើងធំបើប្រៀបធៀបទៅនឹងដ្រូនសម្រាប់ថតធម្មតាដោយដ្រូនកសិកម្មនេះមានកង្ហារ6ជាមួយនឹងទយោបាញ់ថ្នាំ4ខ្សែប្រកបទៅតាមដៃដ្រូនចំនួន4ហើយប្របែកចេញជាក្បាលបាញ់ចំនួន8ដើម្បីឲ្យការបាញ់ថ្នាំប្រកបដោយប្រសិទ្ធភាពខ្ពស់ឈៀបទៅលើផ្ទៃដីដែលត្រូវ
ងមួយម៉ោងត្រូវនេះអាចធ្វើការបាញ់ថ្នាំក្នុងផ្ទៃដី12ហិកតាធុងសម្រាប់ដាក់ទឹកថ្នាំរបស់ T20 លើកនេះវាវត្តធំជាងអាស្រីមុនដោយ T20 អាចផ្ទុកទឹកថ្នាំបានរហូតដល់20លីត្រក៏ដូចជាមានក្បាលសម្រាប់ផ្ួសគ្រាប់ថ្នាំហើយក៏ជីបានលឿនរហ័សក្នុងមួយនាទីអាចផ្ួសបានរហូតដល់10គីឡូក្រាមដោយសារវាជាប្រភេទដ្រូនកសិកម្មប្រើនៅតាមដីសើដីចកាចឹងហើយប្រហែលជាអាចនឹងប្រឡាក់ច្រើនដូច្នោះ DJI ក៏បានបំពាក់បច្ចេកវិទ្យាការពារជំរាបទឹក IP67 ដែលធ្វើឲ្យម្ចាស់ដ្រូនអាចធ្វើការលាងសម្អាតបានដោយអត់ភ័យចូលទឹកចូលមកដល់របៀបប្រើវិញប្រហែលជាកសិករត្រូវចំណាយច្រើនតិចដែលសារតែដ្រូននេះគេត្រូវមានដ្រូនមួយទៀតសម្រាប់ scan ស្ថានភាពដីស្ថានវិជ្ជាការក្រោយពី scan ហើយម្ចាស់ដ្រូនអាចគូសវាសប្លង់ដែលត្រូវបាញ់ថ្នាំហើយក៏ផ្ួសគ្រាប់ទៅលើតេឡេពេលគូសរួចដ្រូននឹងធ្វើដំណើរទៅការបាញ់ថ្នាំហើយក៏ព្រោះដោយស្វ័យប្រវត្តិទៅតាមអីដែលយើងគូហើយប៉ុន្តែម្ចាស់អាចប្រើតេឡេសម្រាប់កំណត់ប្លង់បាញ់ថ្នាំហើយក៏ព្រោះគ្រាប់ថ្នាំបានដែរដោយម្ចាស់ដ្រូនអាចកាន់តេឡេទៅហើយដើរជុំវិញប្លង់ដែលយើងចង់បាញ់អញ្ចឹងទៅបើតាម DJI ម្ចាស់ដ្រូនគាត់អត់ចាំបាច់ភ័យថាពេលហោះទៅបុកខូចអីទេដែលហេតុថាវាមានបច្ចេកវិទ្យា scan ដឹងពីឧបសគ្គនិងជៀសឧបសគ្គដោយស្វ័យប្រវត្តិមិនថាជាបកគោភ្លើងហើយក៏ខ្សែភ្លើងហើយក៏ទួលដីទួលអីនោះទេខយពីបានទស្សនាវីដេអូមួយនេះចប់អ្នកនរអគ្នាយល់យ៉ាងម៉េចដែរជួយបញ្ចេញមតិរបស់អ្នកនរអគ្នានៅក្នុង comment ខាងក្រោមបន្តិចមកអរគុណសម្រាប់ការតាមដានវីដេអូនេះជួបគ្នានៅវីដេអូក្រោយ